អស់គ្នាខ្ញុំនាំទៅមើលថាតូមីថ្ងៃនេះធ្វើអីគេទៀតហើយមានមនុស្សច្រើនឬតិចចាតោះទៅមើលទាំងអស់គ្នាជាមួយនាងខ្ញុំចានេះគឺទលំវាលអាតូមីមានកម្រងផ្ទះនៅសៀមរាបចាចង់ទិញផ្ទះក៏បានដែរបងប្អូនចានេះជួបជាមួយនឹងសមាជិកថ្ងៃនេះគឺមានសិក្ខាសាលាមួយថ្ងៃចាគឺអ៊ូអរមែនតើនេះសកម្មភាពនៅខាងក្នុងចានេះ នេះគឺចុះឈ្មោះចូលរួមចាយកស្លឹកស្លឹកឆ្នោតដើម្បីចាប់រង្វាន់នៅពេលដែលបញ្ចប់កម្មវិធីចុងម៉ោងចានេះនៅខាងក្រៅសាលមានបន្ទប់តូចតូចតបមកនេះនៅខាងក្នុងសាលយើងមានបន្ទប់តូចខាងក្នុងទៀតដែលរៀបកៅអីបានជិត20នាក់ទៀតចូល20នាក់ទៀតចាអញ្ចឹងថ្ងៃនេះគឺសិក្ខាសាលាមួយថ្ងៃម្សិលមិញសិក្ខាសាលាអំពីភាពជោគជ័យ អឺក្រុមហ៊ុនតូមីគឺធ្វើអាជីវកម្មបែបលក្ខណៈបណ្ដាញចានិងអនឡាញអញ្ចឹងយើងមានតែការប្រជុំជួបជុំគ្នាសិក្ខាសាលានឹងឯងវាជាឱកាសសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ចូលរួមជាមួយអាជីវកម្មនេះអត់ចំណាយដើមទុនចាអាចចូលរួមបានដោយ free ចាហើយក្រុមហ៊ុនជាអ្នកធ្វើកម្មវិធីទាំងអស់នេះយើងគ្រាន់តែយកខ្លួនចាចំណាយពេលវេលាក្នុងការចូលរួមតែប៉ុណ្ណោះចាមកលើជួបប្រុសសង្ហាមួយអូចាជំរាបសួរបងហេមកទីនេះធ្វើអី មកមកចូលរួមកម្មវិធីសិក្ខាសាលាមួយថ្ងៃរបស់តូមីនៅមជ្ឈមណ្ឌល PGCT យេចង់ឲ្យបងប្អូនយើងមកច្រើនអត់ ចង់ចង់ហ្នឹងហើយ ចាចង់អញ្ជើញហៅគាត់ពួកគាត់អឺអញ្ជើញពួកគាត់មក សួស្តីបងប្អូនអរគ្នាហ្នឹងហើយបើសិនជាបងប្អូនមានឱកាសឬមួយក៏ចាប់អារម្មណ៍ចង់ចូលរួមសិក្ខាសាលានៃភាពជោគជ័យអាចអញ្ជើញមក PGCT របស់យើងបានណា ចា ចាប់ផ្ដើមពីម៉ោង1រហូតដល់ម៉ោង5ល្ងាចនៅថ្ងៃអាទិត្យនេះ ចាអរគុណបងអូចាប់ដៃ